ពេលវេលាដែលមានបញ្ហាវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរអញ្ចឹងពេលដែលយើងជ្រើសរើសកន្លែងស្នាក់នៅគឺយើងចង់បាននៅទីមួយសុខសុវត្ថិភាពទីពីរមានផាសុកភាពទីបីនោះគឺមានដំណ័យសមរម្យមែនទេអញ្ចឹងដើម្បីជាការចែករំលែកក៏ដូចជាជួយសន្សំសំចៃទៅកាន់អង្គការដែលមានបំណងមកកំសាន្តនៅសៀមរាបហើយស្នាក់នៅខ្ញុំសូមរីវ្យូជូនជាមួយនឹង Angkor Green Boutique ដែលមានទេសភាពធម្មជាតិក៏ដូចជាកាដិកអីសាមញ្ញក៏ប៉ុន្តែទាក់ទាញហើយធានាថាអ្នកនាងមកកំសាន្តហើយមកស្នាក់នៅទីហ្នឹងប្រកបជាជាប់ចិត្តដូចខ្ញុំអញ្ចឹងពួកខ្ញុំ មកម្ដងហើយក៏ជាប់ចិត្តជាមួយនឹងសេវាកម្មក៏ដូចជាភាពប្រណិតក៏ដូចជាផាសុកភាពសុវត្ថិភាពទាំងការស្នាក់នៅហើយនឹងតម្លៃវិញគឺហួសពីការរំពឹងគិតរបស់អ្នកនាងមានន័យថាសមរម្យមែនទែនជាមួយនឹងការស្នាក់នៅជាមួយនឹងអង្គការក្រេនប៊ូទិចហើយអ្នកនាងឈប់ប្រួយបារម្ភទៀតទៅជាមួយនឹងទីតាំងក៏ដូចជាកន្លែងស្នាក់នៅអ្នកនាងអាចតំណាក់ទំនងទៅអង្គការក្រេនប៊ូទិចដោយ ក្នុងនោះមានក្រែមួយក្រែពីរក្រែបីបើតោះអ្នកនាងត្រូវការអាចយកក្រែបីហើយមិនសិនជាឲ្យមានការសម្អាតអនាម័យមែនទេតោះអ្នកនាងត្រូវប្រកាសជាប់ចិត្តហើយក្នុងផងដែរក៏មានលក់ចំណីអាហារហើយក៏ដូចជាមានអាងហែលទឹកបើសិនជាមានបំណងចង់ហែលទឹកអីមានអាងហែលទឹកសម្រាប់អ្នកនាងហើយក៏មានភេសជ្ជៈផងដែរអញ្ចឹងអ្នកនាងអាចចង់បានកន្លែងស្នាក់នៅល្អផាសុកភាពហើយតម្លៃសមរម្យកុំភ្លេចអង្គរក្រេនប៊ូទិចអ្នកនាងត្រូវការតាមរយៈលេខទូរស័ព្